ស្ដីអ្នកទាំងអស់គ្នាតោះថ្ងៃនេះយើងជួបគ្នាទៀតហើយអ្នកនរគ្នានេះវីដេអូនេះគឺចាល្អសម្រាប់អឺមនុស្សប្រុសនេះថ្ងៃនេះខ្ញុំនិយាយពីប្រភេទ roll on លុយក្លៀកណានិយាយទៅមានបោះប្រុសបោះស្រីប្រើបានទាំងអស់គ្នាណានេះចានេះវិញគឺរ៉ូម៉ាណូរ៉ូម៉ាណូអ្នកនរគ្នាដឹងហើយចាញ់យូរហើយចារ៉ូម៉ាណូមានទឹកអប់ក៏មានដែររ៉ូម៉ាណូណាចាឥឡូវនេះគឺគេ update គេចាញ់ជាលេលាបក្លៀកគឺមានរ៉ូម៉ាណូដែរហើយមានច្រើនក្លិនណាមានតាមចាពើវាមួយមួយហើយនេះរ៉ូម៉ាណូក៏មានបែប spray ដែរអ្នកនរគ្នានេះអានេះណាអានេះគឺសម្រាប់មនុស្សប្រុសចាដោយអត់ចង់និយាយថាយើងកាត់បន្ថយការចំណាយច្រើនហើយយើងដឹងហើយទឹកអប់គឺវារៀងថ្លៃចា10ដុល្លារជាងតែអានេះតែ10000ជាងទេហើយអ្នករកអន់លុយក្លៀកនេះគឺដល់10000ទេអ្នកនរគ្នាចាយ៉ាងនេះអានេះគឺខ្ញុំទិញដូចជា2ដុល្លារនេះណាចាអឺល្អប្រើនេះណារកអន់ដែលខ្ញុំនេះទាំង3នេះគឺខ្ញុំប្រើនេះរបស់ខ្ញុំចាទាំង3នេះគឺអត់ប្រឡាក់ទេអ្នកធ្វើការសិស្សសាលាអីប្រើទៅអត់មានលឿងឲ្យដុតនៅក្លៀកយើងគឺអត់ទេអ្នកនរគ្នាកាលមុនខ្ញុំប្រើចាប្រភេទផ្សេងប្រឡាក់អញ្ចឹងអានេះគឺ spray រ៉ូម៉ាណូចារ៉ូម៉ាណូឥឡូវចាញ់ច្រើនមានចាញ់សាប៊ូកក់សក់សាប៊ូដល់ខ្លួនក៏មានរ៉ូម៉ាណូដែរអាចប្រើបានទាំងប្រុសទាំងស្រីឲ្យតែអ្នកស្រឡាញ់ក្លិនហើយអានេះវិញគឺខ្លាសខ្លាសគឺអ្នកទាំងអស់គ្នាដឹងហើយចាទឹកអប់ទឹកអប់ខ្លាសក៏ក្អូបដែរឥឡូវនេះគេចេញប្រភេទលេលុញក្លៀកចាអូគេគេចាញ់ប្រភេទចារ៉ូអនលុញក្លៀកខ្លាសអ្នកនរគ្នាក្អូបណាហើយមានច្រើនក្លិនដែរខ្ញុំចានេះគឺគ្រួសារខ្ញុំប្រើទឹកខ្លាសគឺចង់និយាយថាក្លិនវិញក្អូបនេះនេះក្លិនវិញក្អូបដោយទឹកអប់ចឹងដោយទឹកអប់ខ្លាសអ្នកនរគ្នានេះពិសេសចាមនុស្សប្រុសប្រើទៅដឹងតែក្អូបឈ្ងុយគឺខ្លាសសទូចមែនតែនសម្បីតែខ្ញុំមើលផ្ទាល់ក៏អត់ដឹងដែរភាគច្រើនខ្ញុំថតហើយខ្ញុំស៊ូមមើលស៊ូមមើលគេចាផលិតនៅប្រទេសណាអ្នកនរគ្នាតែពីខ្លះលេខកូដក៏យើងអត់បានដឹងច្បាស់នេះលេខកូដគេលេខកូដ4ហ្មងទេណា489ដូចជា489អត់ដឹងថារបស់ប្រទេសណាទេហើយហើយនេះអានេះគេបិទក្តាស់ចាំមើលពេលខ្ញុំថតហើយខ្ញុំបើកមើលណាចាអ្នកអត់ទេអ្នកគ្នានេះគឺជាប់នៅចឹងណាចាគេមានបិទក្តាស់ទេផលិតផលខ្លះឥឡូវអត់បានទេអ្នកគ្នាតែទិញអត់មើលហ្នឹងប៉ះហើយចាគឺក្តាស់ទេអ្នកគ្នានេះខ្ញុំចង់ដឹងថា product របស់ប្រទេសណាចឹងយើងអត់ដឹងមើលកន្លែងណាទេវាទូចពេកហ៎តែនេះដឹងទៅបោះឥណ្ឌានេះអសឥណ្ឌាតែរ៉ូម៉ាណូហើយនឹងខ្លាសអត់ដឹងអត់ទាន់ដឹងច្បាស់បងប្អូនណាដឹងជួយ comment ប្រាប់ខ្ញុំផងណាឥឡូវនេះទិញអីក៏ដោយគឺខ្ញុំមើលខ្ញុំមើលលេខកូដលេខកូដអត់ច្បាស់អញ្ចឹងមើលយើងមើលកន្លែងអក្សរគេដាក់តែខ្លះវាបត់បត់ក្តាស់ពីលើអញ្ចឹងចាហើយវីដេអូនេះមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាមានចម្ងល់អីអាច comment ខាងក្រោមបានណាអរគុណ bye bye.